ខ្ញុំបានឃើញហើយហើយក៏សូមអរគុណដែរដល់បងប្អូននៅបណ្ដាញសង្គមមួយចំនួនដែលមករយៈនេះគាត់បានជួយបង្ហោះក៏ដូចជាជួយ share អំពីបញ្ហាបងប្អូនកសិករយើងពាក់ព័ន្ធនឹងរឿងស្រូវបាទហើយការ share ការបង្ហោះនេះខ្ញុំគាំទ្រទាំងស្រុងដោយសារថាយើងដឹងកសិករពិបាកមិនហើយយើងខំប្រឹងជួយជាមួយគ្នាយើងពិបាកជាមួយគ្នាយ៉ាងម៉េចបាទប៉ុន្តែគ្រាន់តែបានជាព័ត៌មានរួចហើយក៏ត្រូវប្រែក្លាយការអាណិតអាសូរកសិករនេះទៅជាសកម្មភាពជាក់ស្ដែងដើម្បីយើងជួយពួកគាត់ដូចគ្នាដែលយើងជួយនៅក្នុងសហគមន៍នេះដែរបាទអញ្ចឹងមួយផ្នែកឈ្មួញដែលប្រមូលទិញសូមជួយឲ្យតម្លៃបានសមរម្យបាទដោយសាររដូវនេះក៏យើងប្រមូលផលនៅកន្លែងនេះយើងប្រមូលផលនឹងអំប៉ុន្តែនៅកន្លែងផ្សេងផ្សេងទៀតទូទាំងប្រទេសភាគច្រើនគឺស្រូវផ្កាមដួលពេលនេះគឺពេលខ្មែរជួយកសិករយើងទាំងអស់គ្នាហើយបាទអញ្ចឹងមួយផ្នែកអំពាវនាវឲ្យបងប្អូន ដែលជាឈ្មួញជួយទិញបងប្អូនជាកសិករយើងក្នុងតម្លៃសមរម្យទៅដោយស្រូវផ្កាអំដួលនេះក្នុងវង1000រៀលគឺជាតម្លៃសមរម្យមែនទែនខ្ញុំបានជជែកជាមួយនឹងសហព័ន្ធស្រូវអង្គដូចគ្នាគឺត្រៀមក្នុងខែ11លើថ្ងៃនេះថ្ងៃថ្ងៃ1ហើយខែ11ហើយបាទយុទ្ធនាការក្នុងការប្រមូលទិញស្រូវរបស់យើងក្នុងតម្លៃសមរម្យនេះបាទហើយតមករឿងប្រាក់កម្ចីយើងព្យាយាមជាមួយគ្នាបានអំពាវនាវស្នើសុំឲ្យម្ចាស់កម្ចីនិងកំតនអាលទាបាទព្រោះឥឡូវនេះលក់តម្លៃដែលយើងបាននៅក្នុងទីផ្សារគឺជារឿងដែលពិបាកសងបានណាស់បាទហើយទាឥឡូវក៏អត់មានអីយកទៅសងដែរមិនចឹងបាទហើយក្រសួងហើយនឹងបងប្អូនមន្ត្រីកសិកម្មភូមិជាមួយគ្នាក៏ត្រៀមចាំជួយទៀតថានៅរដូវក្រោយបាទបើសិនជាតឹងពិបាកធ្វើយើងរៀបចំជាសហគមន៍ដូចសហគមន៍យើងនៅនេះចឹងបាទព្រោះបើសិនជាឲ្យទៅដើរឲ្យខ្ចីម្នាក់ម្នាក់យើងពិបាកទៅរកអ្នកណាបញ្ជី100មិនបាទកសិករយើងមួយលាន7សែនគ្រួសារទៅហើយដីដីដាំដុះយើងបាទ3លានជាងអត្តាបាទអញ្ចឹងបើសិនជាมันមានលទ្ធភាពប្រមូលគ្នាចូលជាសហគមន៍មានបងប្អូនយើងនិយាយថានៅសហគមន៍មានគ្រប់ឃុំអត់ទេបាទមិនទាន់មានគ្រប់ឃុំទេប៉ុន្តែអាស្រ័យទៅលើការចូលរួមរបស់បងប្អូនយើងទាំងអស់គ្នាប្រមូលគ្នាក្នុងឃុំនឹងគ្រប់ជាមួយគ្នាគឺយើងចុះបញ្ជីជាសហគមន៍ជូនតែម្ដងបាទហើយសហគមន៍នេះលទ្ធភាពដែលទទួលបាននៅប្រាក់កម្ចីវាច្បាស់លាស់ជាងយើងខ្ចីឲ្យម្នាក់ម្នាក់អញ្ចឹងមកខ្ញុំនិយាយសារទៀតថាអរគុណបងប្អូនយើងហើយដែលផុសផ្សព្វផ្សាយពីបញ្ហាការលំបាករបស់កសិករដើម្បីដឹងទាំងអស់គ្នាប៉ុន្តែដឹងទាំងអស់គ្នាដើម្បីជួយគ្នាដើម្បីដឹងទាំងអស់គ្នាដើម្បីបន្ទោសទៅមន្ត្រីយើងបន្ទោសទៅរដ្ឋាភិបាលឥឡូវកុំបន្ទោសទៅអ្នកណាយើងខំប្រឹងជួយទាំងអស់គ្នាបាទហើយបើចង់បន្ទោសខ្ញុំទៅធូរចិត្តនិងបន្ទោសខ្ញុំចោះបាទអញ្ចឹងនេះគឺជាការងារដែលយើងអាចជួយទាំងអស់គ្នាបានដោយឡែកការងាររបស់ក្រសួងបាទយើងបានធ្វើជាច្រើនមកហើយក្នុងការកសាងសហគមន៍បាទខ្ញុំបានរៀបចំយើងធ្វើការជាមួយនឹងថ្នាក់ដឹកនាំយើងយើងបានរៀបចំសហគមន៍បន្ថែមទៀតយ៉ាងច្រើនបាទដល់ថ្ងៃនេះរោងម៉ាស៊ីនមួយចំនួនធំគឺជាដៃគូក្នុងការជួយសហគមន៍ហើយជួយទិញក្នុងតម្លៃខ្ពស់បាទអឺនៅផ្នែកខាងក្រុមហ៊ុនរៈបន្ថំគាត់សុខចិត្តជួយទិញសង្ហែតម្លៃរហូតដល់950ក្នុង1គីឡូក្រាមគឺជាតម្លៃខ្ពស់ណាស់បើធៀបជាមួយនឹង600ក្នុងពេលនេះបាទហើយវាផ្សារភ្ជាប់ទៅនឹងអ្វីដែលខ្ញុំបានអំពាវនាវមិញថាគាត់ក៏ប្រមូលទិញស្រូវនេះដើម្បីយកកិនជាអង្គលក់ដែរហើយក៏លក់ទៅតាមបណ្ដាសាខារបស់រៈបន្ថំបាទអញ្ចឹងមិញនៅពេលដែលខ្ញុំអំពាវនាវសុំថាជួយទិញអង្គតាមពិតយើងទិញនៅកន្លែងណាក៏បានដែរបាទប៉ុន្តែអ្នកមួយចំនួនគឺជាអ្នកដែលជួយទិញអង្គទិញស្រូវក្នុងតម្លៃថ្លៃទៀតបាទអញ្ចឹងផ្នែកដែលយើងថាជួយគ្នាបាទយើងមានដៃគូមួយចំនួនបាទដូចជាក្រុមហ៊ុន City Rice ក្រុមហ៊ុនខ្មែរ Food នេះសុទ្ធតែជាអ្នកជួយទិញស្រូវសង្ហែហើយឥឡូវនេះបើសិនជាយើងជួយទិញអង្គពីគាត់ក៏ដូចជាជួយរំដោះថវិកាដើម្បីគាត់ជួយមកទិញវិញបានដែរបាទអញ្ចឹងទំហំនៃការទិញតាមពិតមួយថ្ងៃមួយថ្ងៃច្រើនណាស់បើយើងពិនិត្យមើលស្រូវពេលរដូវប្រមូលផលបាទយើងប្រមូលផលជិត30000តោននោះបាទក្នុងមួយថ្ងៃហើយ30000តោនទោះបីជាសប្តាហ៍ថ្ងៃនេះតម្លៃវាទាបបើយើងយកគុណតម្លៃទាបនេះសាកមើលក៏ឃើញចំនួនច្រើនដែរបាទអញ្ចឹងនៅពេលដែលយើងព្យាយាមលើកតម្លៃម្នាក់បន្តិចបាទឈ្មួញជួយលើកបន្តិចបាទអ្នកទិញហូបជួយទិញបន្ថែមដើម្បីមានថវិកាចូលរដ្ឋយើងដែលមានក្រសួងសេដ្ឋកិច្ចហិរញ្ញវត្ថុក៏បានទម្លាក់ថវិកាឲ្យជួយទិញបន្ថែមទៀតដើម្បីឲ្យតម្លៃវាកើនឡើងខ្ពស់បាទហើយបូករួមជាមួយនឹងអ្នកដែលឲ្យជាកសិករយើងជំពាក់បាទព្យាយាមអត់ឱនអាការទាជំពាក់នេះហើយទុកចាំប្រមូលផលរដូវក្រោយដើម្បីព្យាយាមសងជាលំដាប់ជាលំដាប់គឺយើងនឹងអាចទៅមុខទាំងអស់គ្នាកសិករយើងក៏អាចនឹងទទួលបាននៅលទ្ធភាពក្នុងការបន្តដាំដុះបន្តទៀតបាទជើងអ្នកជួលដីក្នុងរដូវទៅមុខ កន្លែងណាដែលថ្លៃឈ្នួលដីខ្ពស់ក៏គួរកុំធ្វើពួកអីមន្ត្រីកសិកម្មឃុំនៅចាំគិតគូរជាមួយគ្នាអាថ្លៃដើមផលិតកម្មយើងនឹងតើដាក់ជីអស់ប្រមាណដាក់ថ្នាំព្យួរអីទាំងអស់ប៉ុន្តែបើថែមថ្លៃជួលដីទៀតគឺតម្លៃស្រូវដូចយើងសប្តាហ៍ថ្ងៃនេះគឺมันអាចទៅរួចទេបាទអញ្ចឹងសូមពិនិត្យមើលក៏សូមបងប្អូនដែលជាអ្នកជួលដីក៏ដូចជាម្ចាស់បំណុលផ្សេងទៀតដែរហ្នឹងគឺបធូរបថយ